សុទ្ធាវាហ្នឹងនៅក្នុងភូមិសុទ្ធាវាទាំង5ភូមិហ្នឹងណាព្រោះអវិហាអតបាទាំងតាមសុទ្ធាស្រីយ៉ាងភូមិហ្នឹងគឺបុគ្គលម្នាក់ម្នាក់នៅក្នុងសង្សាររបស់ហ្នឹងពេលដែលទៅកើតនៅកន្លែងហ្នឹងបានម្ដងទេអាចកើតពីរដងបានទៅដែរខាងឧទាហរណ៍គឺថានៅក្នុងមនុស្សមិនយើងអាចកើតបានដងបានទេជាណាជាណូតាមជាកូនទៅបានចំណេញហើយដែរ ចាស់ ខ្ញុំជិះហើយហើយទៀតតាមទៀតដល់ទេណាបើចឹងខ្ញុំក្នុងយើង អាចកើតជាន់ភូមិដែលដែលហ្នឹងណាសាំសាំដែលដែលហ្នឹងច្រើនដងតែនៅក្នុងសទ្ធាវាសវិញសម្រាប់បុគ្គលម្នាក់ហ្នឹងទៅកើតនៅហ្នឹងគឺបានតែម្ដងគត់បើចូលទៅកើតនៅហ្នឹងហើយអត់សម្រេចធម៌ទេក៏អញ្ចឹងត្រូវតែចេញពីហ្នឹងអត់អាចនៅហ្នឹងបានទៀតទេចេញពីភូមិដែលខ្លួនកំពុងកើតហ្នឹងណាអញ្ចឹងនៅក្នុងសទ្ធាវាសហ្នឹងមាន5ភូមិអញ្ចឹងណាក៏អញ្ចឹងខ្លួនម្នាក់ដែលកំពុងកើតហ្នឹងបានតែមួយភូមិទេភូមិមួយណាគឺមួយហ្នឹងហើយសទ្ធាវាសហ្នឹងសម្រាប់ជាអឺសម្រាប់អីគេសម្រាប់តែព្រះអនាគាមីប៉ុណ្ណោះទៅកើតនៅហ្នឹងក្រៅពីព្រះអនាគាមីអត់អាចចូលទៅហ្នឹងបានទេណាអញ្ចឹងអ្នកដែលទៅកើតនៅក្នុងសទ្ធាវាសភូមិហ្នឹងដល់ទៅសម្រេចជាព្រះអនាគាមីក៏អនាគាមីណាហើយបានសម្រេចរូបាវចរៈបញ្ចមច្ឆានគឺបញ្ចមច្ឆានឈានទីប៉ុន្មានទី5បងណាសម្រាប់សុទ្ធាវាសណាបងណាបងអ្នកសុទ្ធាវាសទាំង5ភូមិហ្នឹងណាបងគឺសម្រាប់តែព្រះអរិយបុគ្គលប៉ុណ្ណោះបងអត់មានព្រះអរិយបុគ្គលគឺអនាគាមីណាហើយព្រះអនាគាមីហ្នឹងមិនមែនថាឲ្យតែព្រះអនាគាមីហើយទៅកើតនៅនឹងបានទេអត់ទេលុះត្រាណាតែបានរូបាវចរៈបញ្ចមច្ឆានបានឈានទី5បងហើយទី5ហ្នឹងក៏មិនប្រកាសថាទៅកើតនៅក្នុងសទ្ធាវាសហ្នឹងដែរបងអាចនឹងទៅកើតនៅក្នុងវេហផលាភូមិនេះក៏បានដែរបងព្រោះអីវេហផលាភូមិហ្នឹងដល់ទៅបានរូបាវចរៈបញ្ចមច្ឆានដែរបានទៅកើតនៅនឹងបានអញ្ចឹងអាចទៅកើតបានរូបាវចរៈបញ្ចមច្ឆានហើយហ្នឹងណាបងអញ្ចឹងវាមានបើថាយើងនិយាយពីរឿងភូមិវិញបុគ្គលដែលបានរូបាវចរៈបញ្ចមច្ឆានហើយបងហើយបុគ្គលហ្នឹងបើសិនមិនមែនជាព្រះអរិយបុគ្គលទេជាពុទ្ធជនគេហៅថាតិហេតុកៈពុទ្ធជនហ្នឹងណាអញ្ចឹងបើកាលណាគាត់ចម្រើនសញ្ញាវិរិយៈភាវនាបានន័យថាអឺធុញមិនត្រូវការរូបធម៌មិនត្រូវការនាមធម៌ទេណាបងត្រូវការតែរូបធម៌មួយយ៉ាងប៉ុណ្ណោះដោយអំណាចកម្លាំងនៃឈាននៃខ្លួនបានហ្នឹងណាអញ្ចឹងអាចទៅកើតនៅក្នុងអសញ្ញសត្តភូមិហ្នឹងហើយក៏ក្របដណ្ដប់នាមធម៌ហ្នឹងអស់500មហាកັບអត់កើតសោះមានតែរូបធម៌តែមួយយ៉ាងប៉ុណ្ណោះណាហ្នឹងសម្រាប់អ្នកបានរូបាវចរៈបញ្ចមច្ឆានហ្នឹងណាបងនឹងពុទ្ធជនណាហើយបើអត់ទេបើមិនអញ្ចឹងទេធម្មតាគាត់បានរូបាវចរៈបញ្ចមច្ឆានធម្មតាហ្នឹងជាពុទ្ធជនឬក៏ជាអីចឹងណាសោតាសកតាគាមីអីចឹងគាត់អាចមកកើតនៅនេះក៏បានដែរវេហបលាភូមិបងហើយបើអត់ទេបើសិនទីហោជាព្រះអនាគាមីទេអញ្ចឹងបានន័យថាទៅកើតនៅក្នុងវេហបលាភូមិនឹងក៏បានទៅកើតនៅក្នុងសុទ្ធាវាសភូមិទាំង5ភូមិភូមិណាមួយក៏បានដែរសម្រាប់ព្រះអនាគាមីដែលបានសម្រេចរូបាវចរៈបញ្ចមច្ឆានអញ្ចឹងហ៎អញ្ចឹងបានបញ្ចមច្ឆាននេះនេះបញ្ចមច្ឆានទៅកើតនៅនេះក៏បានដែរបញ្ចមច្ឆានភូមិអានេះក៏បញ្ចមច្ឆានដែរនេះទៀតអញ្ចឹងទាំងអស់មានប៉ុន្មានភូមិ7ភូមិណា7ភូមិហ្នឹងគេហៅថាបញ្ចមច្ឆានដល់ពេលភូមិវិញគេហៅចតុត្តឈានភូមិអញ្ចឹងហ៎ហ្នឹងហើយដោយសារបឋមឈាននិងទុតិយឈានអឺនេះគេហៅគេបឋមឈានបឋមឈានវិបាកហ្នឹងគឺទៅកើតនៅក្នុងបឋមឈានអញ្ចឹងហ៎ទុតិយឈាននិងតតិយឈានពីរហ្នឹងទៅកើតនៅក្នុងទុតិយឈានដល់អញ្ចឹងចុះមួយឃើញទេចតុត្តឈានមកកន្លែងណាតតិយឈានអញ្ចឹងដល់បញ្ចមឈានវិញហ្នឹងគេហៅថាចតុត្តឈានវិញណាបងអញ្ចឹងចតុត្តឈានភូមិហើយបើនិយាយពីរឿងឈានដែលបានឈានទាំង5ហ្នឹងគឺរូបាវចរៈបញ្ចមឈានណាប បងហើយទៅកើតនៅភូមិណាទៅកើតនៅភូមិចតុតឈានភូមិហ្នឹងប្រហែល7អញ្ចឹងបានដល់វេហផលវេហផលាភូមិ1អសញ្ញសតភូមិ1សុធាវេសភូមិ5ទៅកើតនៅហ្នឹងណាអញ្ចឹងអឺបើសិនឧទាហរណ៍ថាបុគ្គលហ្នឹងជាព្រះអនាគាមីណាបងអញ្ចឹងអាចឥន្ទ្រីណាមួយមិនធម្មតាអញ្ចឹងណាអាចមកកើតនៅក្នុងវេហផលាភូមិហ្នឹងក៏បានដែរតែបើសិនឥន្ទ្រីទាំង5ណាសទ្ធិន្ទ្រីសទ្ធាចាស់ខ្លាហ្នឹងណាវិរិយន្ទ្រីវិរិយៈចាស់ខ្លាហ្នឹងសតិន្ទ្រីសមាធិន្ទ្រីក៏សតិសមាធិហ្នឹងហើយនឹងបញ្ញន្ទ្រីបញ្ញាចាស់ខ្លាហ្នឹងទៅកើតតាមភូមិមួយមួយអញ្ចឹងណាហើយបានរូបាវចរៈបញ្ញមជ្ឈិដូចគ្នាជាព្រះអនាគាមីដូចគ្នាតែឥន្ទ្រីអត់ដូចគ្នាខុសណាអញ្ចឹងទៅតាមភូមិហ្នឹងណាអញ្ចឹងបើព្រះអនាគាមីហ្នឹងបានរូបាវចរៈបញ្ញមជ្ឈិមានឥន្ទ្រីគឺសទ្ធិន្ទ្រីសទ្ធាចាស់ខ្លាអញ្ចឹងទៅកើតនៅក្នុងអវិហាបើមានវិរិយន្ទ្រីចាស់ខ្លាទៅកើតនៅក្នុងអតបាសតិន្ទ្រីទៅកើតក្នុងសុទសាសមាធិន្ទ្រីទៅកើតនៅក្នុងសុទសីបើមានបញ្ញាបញ្ញន្ទ្រីចាស់ខ្លាហើយទៅកើតនៅក្នុងអកនិតភូមិនឹងគឺជាទីកើតរបស់ព្រះអនាគាមីឃើញទេអញ្ចឹងបានន័យថាសុទ្ធាវាសទាំង5ហ្នឹងជាទីកើតរបស់ព្រះអនាគាមីមួយយ៉ាងប៉ុណ្ណោះតែបើសិនឧទាហរណ៍ថាវេហផលាភូមិវិញព្រះអនាគាមីក៏បានពុទ្ធជនសោតាសកទាគាមីក៏បានតែបើកន្លែងនេះបានតែព្រះអនាគាមីសុទ្ធាវាសភូមិជាទីកើតរបស់ព្រះអនាគាមីតែមួយយ៉ាងព្រះអនាគាមីមិនមែនទៅកើតនៅក្នុងសុទ្ធាវាសភូមិតែមួយយ៉ាងប៉ុណ្ណោះទេចឹងណាបើព្រះអនាគាមីនឹងបានបឋមឈានមកកើតនៅក្នុងភូមិបឋមឈានបើព្រះអនាគាមីនឹងកើតបានទុតិយឈានមកកើតក្នុងទុតិយឈានតរិយឈានចឹងណាបើព្រះអនាគាមីនឹងបានចតុតឈានឬក៏បញ្ញមឈានហ្នឹងមកកើតនៅវេហៈក៏មានដែរបើបានអរូបឈានទៅកើតនៅក្នុងអរូបភូមិហ្មងក៏បានដែរចឹងណាតែបើសិនឧទាហរណ៍មកភូមិនេះមានតែព្រះអនាគាមីទេដល់ព្រះអនាគាមីមិនមែនមកតែភូមិហ្នឹងទេទៅបានច្រើនភូមិយល់ទេអញ្ចឹងសំណួររៀងគ្នាហ្នឹងសុទ្ធាវាសភូមិ5ជាទីកើតជាកន្លែងកើតរបស់ព្រះអនាគាមីប៉ុណ្ណោះក្រៅពីព្រះអនាគាមីមិនអាចទៅកើតនៅនឹងបានទេអញ្ចឹងណាហើយដល់យកព្រះអនាគាមីជាប្រធានវិញត្រឡប់មកវិញព្រះអនាគាមីកើតបានតែនៅក្នុងសុទ្ធាវាប៉ុណ្ណោះមែនទេអត់ទេអត់ទេណាបានន័យថាទៅកើតនៅនឹងក៏មានទៅកើតកន្លែងផ្សេងក៏មានយល់ទេតែបើសិនសុទ្ធាវាហ្នឹងដឹងថាព្រះអនាគាមីទៅហ្នឹងក្រៅពីព្រះអនាគាមីចូលអត់បានទេតែដល់បានដល់ព្រះអនាគាមីវិញចង់ចូលហ្នឹងក៏បានចង់ចូលកន្លែងផ្សេងក៏បានអញ្ចឹងណាបងហ្នឹងឯងហើយអញ្ចឹងបានន័យថាសម្រាប់សុទ្ធាវាសភូមិហ្នឹងកើតបានតែម្ដងទេក្នុងមួយសង្សារវដ្តហ្នឹងណាបុគ្គលទៅកើតហ្នឹងគឺជាព្រះអនាគាមីហើយកើតភូមិមួយៗហ្នឹងបានតែម្ដងទេកើតដល់ហ្នឹងហើយសម្រាប់ជាព្រះអរហន្តទៅក៏ចប់ហើយចឹងហ៎តែឧទាហរណ៍លើកដំបូងបំផុតទៅដល់ទៅកើតនៅហ្នឹងតែជាតិហ្នឹងអត់បានសម្រាប់ជាព្រះអរហន្តទេហើយស្លាប់ទៅអត់អាចកើតនៅហ្នឹងទៀតទេត្រូវបដូរចេញពីហ្នឹងតើណាអាចទៅអតបាសុទសាសុទសីឬទៅអកនិតភូមិក៏បានដែរតែហាមចូលកន្លែងភូមិនៅខ្លួនកំពុងកើតយល់ទេហ្នឹងហើយតែអាចចេញពីសុទ្ធាវាចូលសុទ្ធាវាអណ្ដែលបានតែមិនមែនភូមិដើមទេសុទ្ធាវាមាន15ភូមិអញ្ចឹងហ៎អញ្ចឹងបើស្ទីហោថាបច្ចុប្បន្ននៅក្នុងអវិហាស្លាប់ទៅលែងកើតក្នុងអវិហាហើយអត់អាចជន់ភូមិដើមបានទេណាឡើងទៅលើបានតែឧទាហរណ៍បើសិនបច្ចុប្បន្ននៅក្នុងអតបាអញ្ចឹងណាដល់ពេលស្លាប់ទៅអត់បានសម្រេចជាព្រះអរហន្តអីទេអញ្ចឹងព្រះអនាគាមីមិនត្រូវកើតទៀតកើតនៅណាកើតនៅនឹងវិញបានទេអត់បានទេចុះមកក្រោមបានទេអត់ចុះក្រោមទៀតនៅដដែលអត់បានទៀតមានតែឡើងលើអញ្ចឹងឡើងមកសុទសាសុទសីអកនិតភូមិបានតែហ្នឹងចេញអត់រួចទៀតចេញទៅកន្លែងផ្សេងក្រៅពីហ្នឹងអត់បានទៀតអត់បានទេណាហើយបើបច្ចុប្បន្ននៅក្នុងសុទសាស្លាប់ហើយអត់អាចកើតនៅនឹងបានទេណាបើអត់សម្រេចជាព្រះអរហន្តទេទៅកើតទៀតអត់កើតនៅនឹងទៀតទេអត់អាចចុះមកខាងក្រោមនេះទេអត់អាចចេញពីនឹងបានទៀតអញ្ចឹងមានមកកន្លែងនេះសុទសីនិងអកនិតភូមិបើបច្ចុប្បន្ននៅក្នុងសុទសីអត់អាចចុះមកក្រោមបានទេអត់អាចកើតនៅនឹងបានទៀតទេស្លាប់ទៅកើតនៅណាព្រះអនាគាមីហ្នឹងអកនិតភូមិណា ដល់ពេលបច្ចុប្បន្នហ្នឹងកើតនៅក្នុងអកនិតភូមិហ្នឹងស្រាប់ហើយអត់អាចកើតនៅក្នុងអកនិតភូមិហ្នឹងទៀតទេអត់អាចចេញពីហ្នឹងបានទៀតទេចុះក្រោមនេះក៏អត់បានដែរតាណាអត់កើតហ្មងចឹងហ៎ចង់ចង់កើតនៅហ្នឹងទៀតក៏អត់បានចង់ចុះមកខាងក្រោមនេះក៏អត់បានចេញពីហ្នឹងឲ្យផុតទៅក៏អត់បានអញ្ចឹងបានន័យថាលោកមានបញ្ញាចាស់ខ្លាហើយបញ្ញន្ទ្រីណាអញ្ចឹងជាតិហ្នឹងត្រូវតែសម្រេចជាព្រះអរហន្តដាច់ខាតអត់សម្រេចជាព្រះអរហន្តគឺអត់ជោតិយល់ទេហ្នឹងហើយអញ្ចឹងនៅក្នុងអកនិតភូមិហ្នឹងត្រូវតែបរិនិព្វានក្នុងជាតិហ្នឹងតែម្ដងអត់អាចតាណាបានទេมันអាចស្លាប់បានជាដាច់ខាតឃើញទេព្រះអនាគាមីអត់ស្លាប់ទេណាគឺបរិនិព្វានជាព្រះអរហន្តលែងមានព្រះអនាគាមីជោតិហើយក៏អញ្ចឹងយើងឃើញសទ្ធាវាឃើញកើតបានតែម្ដងម្ដងឃើញទេឧទាហរណ៍ថាបច្ចុប្បន្នព្រះអនាគាមីហ្នឹងចាប់បដិសន្ធិនៅក្នុងអវិហារកាលពីមុនធ្លាប់មកកើតនៅហ្នឹងឯងអត់បានទេដំបូងផុតអញ្ចឹងឯងបើស្លាប់ទៅតាណាអត់អាចកើតហ្នឹងទៀតទេទៅចេញពីហ្នឹងបើកើតនៅហ្នឹងទៀតបានវាអាចជាន់ភូមិដើមបានណាឃើញទេអញ្ចឹងអត់ដាច់ខាតណាអញ្ចឹងសទ្ធាវាពិសេសជាងធម្មតាពាក់ព័ន្ធនឹងធ្លាប់កើតនៅហ្នឹងទេធ្លាប់អតីតវីរៈកាលពីហើយពាក់ព័ន្ធនឹងភូមិបុគ្គលហ្នឹងនៅក្នុងភូមិហ្នឹងទៀតពុគ្គលោកាសវីរៈអញ្ចឹងពុគ្គលោកាសវីរៈហ្នឹងយើងត្រូវតែញែកសទ្ធាវាសភូមិចេញដោយសារសទ្ធាវាសភូមិហ្នឹងក៏ជាបញ្ចវោការភូមិដែរសទ្ធាវាហ្នឹងក៏មានខណ្ឌ5ដែរតែអត់ដែលទៅកើតនៅនឹងសោះខណ្ឌ5អត់ដែលកើតនៅក្នុងភូមិដែលខ្លួនកំពុងកើតនឹងទេយល់ទេតែឧទាហរណ៍ថាកើតនៅក្នុងអវិហារស្លាប់ពីអវិហារទៅកើតក្នុងអតបាហើយដល់ពេលទៅដល់អតបាធ្លាប់កើតក្នុងភូមិហ្នឹងឯងអត់ទេតែធ្លាប់ចូលក្នុងសទ្ធាវាទាំង5ហ្នឹងឯងធ្លាប់ចូលហ៎តែកុំច្រឡំណាមិនមែនភូមិដែលខ្លួនកំពុងកើតទេខ្លួនកើតនៅនេះឃើញទេអញ្ចឹងយកតែភូមិមួយដែលខ្លួនកំពុងកើតទេមិនយកម្ដងទាំង5ទេណាតែយើងរាប់ទៅនេះបុគ្គលមកកើតនៅហ្នឹងក៏អត់ដែលមកកើតនៅហ្នឹងដែរឃើញទេដល់ពេលមកកើតហ្នឹងហើយស្លាប់ពីហ្នឹងទៅកើតនៅនេះអត់ដែលមកកើតនៅនេះទេដែលនៅនេះក៏ដែលទៅអានេះក៏សទ្ធាវាអានេះក៏សទ្ធាវាតែនៅក្នុងនេះអត់ដែលមកកើតនៅហ្នឹងទេតែអាចដែលកើតនៅនេះបានឃើញទេអញ្ចឹងក៏យើងយកសរុបទៅបុគ្គលកើតនៅហ្នឹងក៏អត់ដែលមកកើតនៅហ្នឹងមកកើតនៅនេះក៏អត់ដែលកើតនៅនេះក៏អត់ដែលកើតលើកដំបូងបំផុតរហូតដល់អក្រិតភូមិក៏អត់ដែលមកដែរអញ្ចឹងសទ្ធាវាសភូមិគឺមិនធ្លាប់កើតទេខណ្ឌ5មានមែនតែខណ្ឌ5អត់ធ្លាប់កើតដល់បុគ្គលហ្នឹងនៅក្នុងភូមិហ្នឹងទេយល់ទេអូមិនបើបុគ្គលវរៈអត់សួរភូមិអត់អីទេបុគ្គលអត់អីទេធ្លាប់បានទាំងអស់បើឱកាសៈសួរតែក្នុងភូមិហ្នឹងរូបខណ្ឌធ្លាប់កើតអត់ធ្លាប់ធ្លាប់កើតគឺធ្លាប់មានអត់ដល់ពុគ្គលោកាសវរៈវិញសួរបុគ្គលបុគ្គលហ្នឹងឯងធ្លាប់កើតនៅក្នុងភូមិហ្នឹងអត់អត់ដែលមកទេមកតែម្ដងហ្នឹងទៅមកដល់ហ្នឹងអត់ដែលមកកើតមុនមុនហ្នឹងអត់ដែលមកទេឃើញទេតោះអញ្ចឹងយើងសរុបមួយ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 អញ្ចឹងយើងនិយាយរួមទៅគឺ25 5ភូមិអញ្ចឹងណាសទ្ធាវេសភូមិ5ដល់ជាក់ស្ដែងមែនតើគឺបច្ចុប្បន្ននៅក្នុងភូមិណាគឺភូមិហ្នឹងយល់ទេដោយអាត្មាឧទាហរណ៍មិនអញ្ចឹងថាអឺបច្ចុប្បន្នឧទាហរណ៍ថាកើតនៅនេះអញ្ចឹងឯងអវិហារដល់ស្លាប់ទៅមកកើតនៅអតបាបានទេបានដល់ពេលបច្ចុប្បន្ននៅអតបាទៅជាតិមុននៅអវិហារសួរថាធ្លាប់កើតក្នុងភូមិនៅខ្លួនកំពុងកើតនេះទេអត់ទេហើយធ្លាប់ចូលក្នុងសទ្ធាវាភូមិផ្សេងចូលធ្លាប់ចូលទេធ្លាប់សទ្ធាវាដែរឃើញទេតែមិនមែនភូមិនៅខ្លួនកំពុងកើតណាអត់ទេហើយដល់យើងនិយាយយើងនិយាយរួមគ្នាយក5ហ្មងឃើញទេមិនមែនសទ្ធាវាសភូមិ5មិនធ្លាប់កើតក្នុងសទ្ធាវាសភូមិ5មិនមែនអញ្ចឹងទេមិនធ្លាប់កើតក្នុងភូមិដែលខ្លួនកំពុងកើតឧទាហរណ៍ខ្លួនកំពុងកើតនៅហ្នឹងអត់ដែលមកកើតនៅហ្នឹងទេខ្លួនកំពុងកើតនៅនេះអត់ដែលមកកើតនេះទេខ្លួនកំពុងកើតនៅនេះអត់ដែលមកទេខ្លួនកំពុងកើតនេះកើតនេះក៏អត់ដែលមកដែរឃើញទេភូមិអត់ដែលមកដល់អញ្ចឹងយើងនិយាយសរុបថាសទ្ធាវាទាំង5អត់ដែលមកកើតនៅហ្នឹងទេយល់ទេដល់ពេលញោមចាត់ច្រឡំថាចុះកាលកើតនៅនេះហើយសទ្ធាវាសភូមិ5កាលមុនកើតនៅនេះមិនធ្លាប់ថាអត់ទេយកតែភូមិមួយទេគឺខ្លួនកំពុងកើតអញ្ចឹងដល់មួយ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 ដេញទៅអញ្ចឹងទៅរួមទៅបាន5យ៉ាត់ច្រឡំឡើយហ្នឹងណាជួនកាលយល់ហើយដល់ផ្ទះលែងយល់បាត់ព្រោះពីហ្នឹងទៅយល់ទៀតបន្តិចបាត់យល់ទៀតដែរមានអ្នកណាឆ្ងល់ចង់សួរឯងសួរហើយអញ្ចឹងយើងនិយាយដោយរួមថាសទ្ធាវាសភូមិ5គឺអត់កើតជាន់ភូមិដើមបានទេ តែសំដៅយកភូមិសុទ្ធាវាស5ហ្នឹងភូមិណាភូមិហ្នឹងភូមិណាភូមិហ្នឹងភូមិណាភូមិហ្នឹងយល់ទេអត់អាចយកម្ដងទាំង5ម្នាក់យក5អត់ទេម្នាក់បច្ចុប្បន្ននៅណាគឺយកហ្នឹងយល់ទេអញ្ចឹងសុទ្ធាវាសមិនធ្លាប់កើតក្នុងភូមិដែលខ្លួនកំពុងកើតទេខ្លួនម្នាក់កំពុងកើតបានប៉ុន្មានភូមិ5ភូមិហ្មងឯងបានតែមួយហ្នឹងអញ្ចឹងឯងកំពុងកើតដល់នេះខ្លួនកំពុងកើតនេះគឺអត់ធ្លាប់មកកើតហ្នឹងឃើញទេចប់អញ្ចឹងបើសិនខ្លួនកំពុងកើតនេះវិញអត់ធ្លាប់កើតដល់ហ្នឹងទេកំពុងកើតដល់នេះអត់ដែលមកកើតហ្នឹងទេឃើញទេអញ្ចឹងសរុបទៅយើងនិយាយថា5អញ្ចឹងណាតែការពិតម្ដងមួយម្ដងមួយភូមិដែលខ្លួនកំពុងកើតមិនមែនព្រះអនាគាមីម្នាក់ហ្នឹងមានធ្លាប់ទៅកើតទាំងអស់អញ្ចឹងអត់បានអញ្ចឹងឯងហ្នឹងហើយអញ្ចឹងនាងវិសាខាណានាងវិសាខានេះពេលស្លាប់មកហើយមកកើតក្នុងសុទ្ធាវានាងវិសាខាចូលភូមិនេះមុនបន្ទាប់នាងវិសាខាត្រូវតែបរិនិព្វាននៅនេះអញ្ចឹងចូលមកណាអវិហាចេញពីអវិហាទៅចូលអត្តបាអត់ផ្លោះទៀតណាចេញពីអត្តបាចូលទៅក្នុងសុទ្ធាសាចេញពីសុទ្ធាសាទៅសុទ្ធាសីចេញពីសុទ្ធាសីទៅអកនិដ្ឋាបានបរិនិព្វាននៅហ្នឹងអញ្ចឹងនាងវិសាខាកើតគ្រប់31ភូមិអញ្ចឹងបានតែភូមិផ្សេងផ្សេងធ្លាប់កើតអស់ហើយអបាយភូមិក៏ធ្លាប់មកដែរពីមុនណាតែដល់សុទ្ធាវាអត់ដែលចូលទេហើយដល់ចូលហ្នឹងបើសិនជាចេញពីអវិហាចូលអត្តបាវាធ្លាក់ហើយចេញពីអវិហាហ្នឹងចូលមកសុទ្ធាសាឧទាហរណ៍ណាអញ្ចឹងធ្វើម៉េចមកចូលភូមិនេះបានចូលអត្តបាអត់បានអញ្ចឹងត្រូវទៅតាមលំដាប់ដល់មួយដល់មួយតាមអញ្ចឹងណាតាមលំដាប់អត់ម្លងកើតតាមម្លងតាមម្លងធ្លាក់មកក្រោមអត់បានហើយអត់បានអត់គ្រប់31ភូមិអញ្ចឹងនាងប្រាថ្នាចង់កើតគ្រប់ទាំង31ភូមិហ្នឹងយល់ទេញោមញោមចង់កើតបានភូមិឡើយហ្នឹងអបាយភូមិធ្លាប់កើតនៅបាន4ភូមិហើយមនុស្សដែលកើតនៅ5ទេវតា6ជាន់ដែលទៅនៅបាន6ទៀតអសញ្ញសត្វភូមិបានទៅបឋមឈានភូមិ3បានទៅនៅទៅហើយហើយសង្សារវដ្តវែងណាញោមឆ្លងកាត់ហើយអស់ហើយទុតិយឈានភូមិក៏ធ្លាប់ទៅហើយដែរតតិយឈានក៏ធ្លាប់ទៅហើយដែរអសញ្ញក៏ធ្លាប់ទៅដែរតែចាំអត់បានវាយូរពេកវេហបលាក៏ធ្លាប់ហើយដែរអរូបភូមិក៏ធ្លាប់ដែរវាទៅកើតនឹងដែរដែរបានតែសុទ្ធាវាអត់ដែរទេសុទ្ធាវាទៅដល់ព្រះអនាគាមីណាតែអរូបភូមិពុទ្ធជនក៏ទៅបានដែរដូចគេដូចអាឡារតបៈឧត្តកតបៈឃើញទៅកើតក្នុងអរូបភូមិបានពុទ្ធជនណាព្រោះអញ្ចឹងឃើញពុទ្ធជនទេនៅក្នុងអរូបភូមិយើងឃើញយើងសម្ដែងអង្គធម៌ហ្មងអរូបាំងឧបបច្ចន្តានំពួកបុគ្គលដែលកំពុងចាប់បដិសន្ធិក្នុងអរូបភូមិហ៎កើតក្នុងអរូបភូមិណាអង្គធម៌បានដល់តិហេតុកៈពុទ្ធជន1ផលសេខបុគ្គល3ឃើញមានពុទ្ធជនទេមានណាអាចកើតនៅក្នុងអរូបភូមិបានបងណាអញ្ចឹងធ្លាប់អស់ណានៅតែសល់ប្រហែលភូមិទៀតអត់ទាន់ដែលទៅ5នេះទេព្រះសម្មាសម្ពុទ្ធដែលទៅកើតនៅហ្នឹងឯងព្រះអនន្តព្រះសិរីបុត្រព្រះមោគលានគឺសម័យដែលថាបរិនិព្វាននៅក្នុងឋានមនុស្សហ្នឹងអត់ដែលទៅទេបើទៅព្រះអនាគាមីបាត់ហើយហ្នឹងមិនត្រឡប់មកសម្រេចមកស្ដាប់ធម៌ហើយសម្រេចអីកើតទៀតអត់បានទេអញ្ចឹងហ៎បងមានឆ្ងល់ឡើយណាទៀតញោមឡើយហ្នឹងសំខាន់ដែរណាយ៉ាត់ច្រឡំណាហ្នឹងអញ្ចឹងញោមត្រឡប់ទៅវិញទៅគិតណាខ្លួនឯងចង់ទៅណាចង់ទៅកើតភូមិណាចង់ខ្លាយជាអ្នកអីគេចង់ខ្លាយជាអ្នកត្រេកអរក្នុងភពភូមិអត់ទេបើចង់ត្រេកនិយាយគ្នាទៀតណាបើចង់ខ្លាយជាអ្នកត្រេកអរក្នុងភពភូមិហ្នឹងគឺប្រាថ្នាទៅប្រាថ្នាទៅបានទៅហើយណាហើយមិនមែនចេះអង្គុយប្រាថ្នាណាធ្វើឲ្យប្រាថ្នាអត់ធ្វើប្រាថ្នាណានៅទៀតក៏អត់បានដែរអញ្ចឹងហ៎បងញោមប្រាថ្នាចង់កើតជាព្រហ្មញោមអត់ចម្រើនឈានញោមប្រាថ្នាបានទេប្រាថ្នាមិនក៏អត់បានដែរតែហើយឧទាហរណ៍បើសិនបានសម្រេចឈានហើយអត់ប្រាថ្នាទៅកើតជាព្រហ្មបានទេក៏វាថាអត់ទៅដែរអញ្ចឹងហ៎ ហ្នឹងហើយតែកន្លែងខ្លះយើងប្រាថ្នាគឺយើងតាំងគោលដៅអញ្ចឹងណាព្រោះអនាគតនឹងទៅនឹងហើយយើងធ្វើកម្មដែលជាហេតុនាំឲ្យទៅនឹងបងអញ្ចឹងយើងមើលនេះសង្សារវដ្ត31ភូមិដំណើរអន្តោលកើតស្លាប់កើតស្លាប់ស្លាប់កើតកើតស្លាប់ស្លាប់កើតអញ្ចឹងលើកលែងនៅសុធាវាសភូមិឯងវាអត់សូវអត់សូវអីគេអត់សូវវិលអញ្ចឹងណាវាអត់សូវវិលក្រៅពីហ្នឹងវិលដល់វិលមកវិលកើតវិលស្លាប់វិលកើតវិលស្លាប់ជាពិសេសអបាយភូមិនឹងញឹកចឹងគេអញ្ចឹងណាវិលកើតនៅហ្នឹងវិលស្លាប់នៅហ្នឹងកើតហើយស្លាប់ស្លាប់ហើយកើតហ្នឹងណាអ្នកណាបកែនិយាយគ្នាមកចាប់ញែកឡើយពេលពងរៀនហ្នឹងកុំព្យាយាមខ្សឹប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 គ្នាហ្នឹងទៅអីណាមើលឃើញទាំងអស់ណាខ្សឹបគ្នាណាអីឃើញទាំងអស់ហ្នឹងណាទៅប្រមាទោកធម៌មិញណារួចខ្លួនណាចង់យកភក់មកដាក់ខ្លួនទៀតមិនហ្នឹងអញ្ចឹងយើងមើលយើងហាក់បីដូចជាអ្នកមានបញ្ញាឃើញអូខ្លាចគួរឲ្យខ្លាចគួរឲ្យតក់ស្លុតហើយវាមិនដឹងមានសារៈអីវានៅតែកើតហើយស្លាប់ស្លាប់ហើយកើតហ្នឹងវាអត់អត់ស្លាប់ក៏វាអត់បានហើយអត់ចង់ស្លាប់ក៏អត់បានហើយការកើតស្លាប់វាមិនសុខណាស់វាទុករហូតតែដល់យើងអ្នកមានកិលេសនេះអត់ចង់អត់ទាន់ចង់រួចផុតពីវដ្តដាក់ហ្នឹងទេណាចង់តែមានវងកញ្ចក់បន្តិចសូមឲ្យកើតមកក្នុងហើយបើកើតជាមនុស្សក្នុងតកូលដែលមានរកសុខស្រួលអីចឹងណាអីឬក៏អត់ទៅកើតជាទេវតាអីចឹងទៅកិលេសវាត្រូវការអញ្ចឹងឃើញទេអ្នកខ្លះធ្វើបុណ្យច្រើនអត់ហ៊ានប្រាថ្នាព្រះនិព្វានទេខ្លាចទៅដល់និព្វានទៅអត់បានសោយផលបុណ្យដែលខ្លួនឯងធ្វើអញ្ចឹងឯងនិព្វានមានចិត្តចេតសិកណាមានដឹងអារម្មណ៍អាណាមកទៀតដឹងទេអញ្ចឹងទៅនេះអត់អត់ប្រាថ្នាទេណាចង់កើតទៀតហ្នឹងតែកើតមកដើម្បីសោយសុខនៅអាទ្រព្យសម្បត្តិឬក៏អ្វីដែលខ្លួនឯងបានធ្វើហ្នឹងណាមានអ្នកខ្លះរៀនអភិធម្មគេគាត់និយាយអញ្ចឹងគាត់ថាគាត់អត់ចង់បានព្រះនិព្វានទេគាត់ថាគាត់ចង់បានប្រាថ្នាចង់បានទ្រព្យសម្បត្តិអ្វីអ្វីដែលគាត់ធ្វើហ្នឹងពេលគាត់ធ្វើគាត់មិនត្រូវការផលអញ្ចឹងអាផលបើគាត់ចូលនិព្វានបាត់ទៅមានអាណាទទួលផលហ្នឹងទៀតអញ្ចឹងហ៎អញ្ចឹងទៅញោមធ្វើបុណ្យមិនទៅកើតទេវតាមិនសុបាយចង់ទៅចង់បានជាទេវតាឃើញទេអត់ចង់ទៅនិព្វានទេនិព្វានមានអីទៀតមិនបានសោយសុខមកទេវតាណាគិតចឹងណានេះទេវតាដោយច្រើនមិនបាក់ទេតែមានទេវតាដែលអន់គឺជាន់ក្រោមក៏ណាអញ្ចឹងពាក់ព័ន្ធសុទ្ធាវាអញ្ចឹងណាจะដល់ម៉ោងហើយអញ្ចឹងយើងមើលថាសុទ្ធាវាដែលកើតជាន់ភូមិដែលហ្នឹងឯងអត់ដែលកើតទេតែសំដៅយកតែភូមិមួយឯងចឹងឯងញោមអញ្ចឹងយើងមើលនេះកាលពីពុគលោកាសវរៈណាអញ្ចឹងសំណួរគេសួរថារូបខណ្ឌធ្លាប់កើតដល់បុគ្គលណាក្នុងភូមិណាអញ្ចឹងឯងអញ្ចឹងរូបខណ្ឌធ្លាប់កើតក្នុងភូមិដែលមានរូបអញ្ចឹងឯងក្នុងភូមិដែលមានរូបគឺបញ្ចវោការភូមិមានរូបខណ្ឌទេអសញ្ញសារភូមិមានរូបខណ្ឌទេសុទ្ធាវាក៏មានរូបខណ្ឌដែរមិនអញ្ចឹងអញ្ចឹងគេសួរថាចុះធ្លាប់កើតរូបខណ្ឌធ្លាប់កើតទេអញ្ចឹងធ្លាប់កើតក្នុងភូមិដែលមានរូបគឺនេះក៏មានរូបនេះក៏មានរូបនេះក៏មានរូបតែសុទ្ធាវាពិសេសមានរូបមែនតែអត់ដែលកើតនៅហ្នឹងទេអញ្ចឹងអត់ធ្លាប់មកមកមកកើតនៅហ្នឹងទេពីមុនមកយល់ទេញោមបុគ្គលពាក់ព័ន្ធបុគ្គលហ្នឹងពេលដែលមកកើតក្នុងសុទ្ធាវាអញ្ចឹងឬក៏ឥឡូវកំពុងស្លាប់ក្នុងសុទ្ធាវាហ្នឹងសួរពីមុនដែលមកកើតនៅហ្នឹងឯងអត់ទេអញ្ចឹងមានរូបខណ្ឌមែនតែរូបខណ្ឌអត់ដែលអត់ធ្លាប់កើតនៅភូមិហ្នឹងទេអញ្ចឹងបានយើងធម្មតាបញ្ចវោការភូមិប៉ុន្មាន26អញ្ចឹងយកតែភូមិដែលរូបខណ្ឌធ្លាប់កើតមកដាក់គឺបានតែ21វាសុទ្ធាវេសភូមិ5សុទ្ធាវេសភូមិ5មានរូបខណ្ឌមែនតែរូបខណ្ឌអត់ដែលកើតនៅក្នុងភូមិហ្នឹងទេដល់បុគ្គលហ្នឹងក្នុងភូមិហ្នឹងទេវេទនាខណ្ឌសុទ្ធាវាក៏មានដែរខណ្ឌ5អញ្ចឹងព្រោះសុទ្ធាវាមិនយកចេញមកពី20 26នៅសល់ប្រហែលសល់21អញ្ចឹងហ៎អញ្ចឹងខណ្ឌ5មានទាំងអស់តែអត់ដែលមានសោះក្នុងអត់ដែលមកកើតនៅហ្នឹងទេឃើញទេអញ្ចឹងបានយើងវាសុទ្ធាវាចេញមកអញ្ចឹងទៅបានអសល់បញ្ចវោការភូមិ21វាសុទ្ធាវេសភូមិ5អត់ដែលធ្លាប់ មានខណ្ឌហ្នឹងមែនតែអត់ធ្លាប់កើតណាចាំទុកចឹងដោយសារអីដោយសារបុគ្គលហ្នឹងអត់ដែលទៅកើតនៅហ្នឹងទេបានមកភូមិកើតបានតែម្ដងហ្នឹងតែអត់បរិនិព្វានត្រូវផ្លាស់ចេញឃើញទេផ្លាស់ពីភូមិដែលខ្លួនកំពុងកើតបច្ចុប្បន្នហ្នឹងបច្ចុប្បន្ននៅអវិហាតែអត់សម្រេចជាព្រះអរហន្តផ្លាស់ចេញពីហ្នឹងអត់អាចនៅហ្នឹងទៀតទេឃើញទេដល់ចឹងធ្លាប់មិនកើតអត់ធ្លាប់ទេឃើញទេហ្នឹងហើយបាទអញ្ចឹងយកចេញមកណាហើយដល់បន្ទាប់មកអរូបភូមិ4មានរូបខណ្ឌទេអត់មានទេមានវេទនាខណ្ឌទេមានអញ្ចឹងធ្លាប់បានណាធ្លាប់កើតមានវេទនាខណ្ឌវេទនាខណ្ឌធ្លាប់កើតរូបខណ្ឌអត់មានអត់ធ្លាប់ទេរូបខណ្ឌក្នុងភូមិហ្នឹងណាអសញ្ញសារភូមិមានរូបខណ្ឌទេមានធ្លាប់បានដោយសារភូមិហ្នឹងគឺពីមុនក៏ធ្លាប់មកកើតស្រាប់ហើយអញ្ចឹងទៅទៅកើតមនុស្សទេវតាអញ្ចឹងហើយអនាគតត្រឡប់ទៅទៀតអញ្ចឹងទៅយូរតែម្ដងអញ្ចឹងណាធ្លាប់ណាតែសម្រាប់សុធាវាសវិញអត់សោះបងអញ្ចឹងបានយើងញែកភូមិហ្នឹងគឺធម្មតាគឺបញ្ចវោការភូមិ26អរូបភូមិ4អសញ្ញាសិទ្ធភូមិ1ក្នុងទីនេះញែកសុធាវាសចេញមកអញ្ចឹងដល់សល់បញ្ចវោការភូមិ21អរូបភូមិ4អសញ្ញាសិទ្ធភូមិ1ភូមិទាំង30ទាំង26ហ៎នេះ21 22 26ហ៎26ភូមិនេះដែលទៅកើតរណងធ្លាប់កើតដែលកើតហើយកើតទៀតកើតហើយកើតទៀតដែលណាតែអញយយើងគេហ្នឹងគឺអបាយភូមិមនុស្សក៏យើងធ្លាប់កើតមកហើយទេវតាក៏ធ្លាប់ហើយព្រំក្រៅពីសុធាវាសយើងសិតតែធ្លាប់កើតហើយណាតែដល់សុធាវាសអត់សោះអត់ដែលកើតសោះអញ្ចឹងបានយើងញែកចេញអញ្ចឹងមកណាអញ្ចឹងយកសុធាវាសមកដាក់ក្រោមមកក៏ប៉ុណ្ណឹងណាដល់បានហើយបានយើងដាក់បុគ្គលចុះបុគ្គលដែលកំពុងចាប់បដិសន្ធិក្នុងបញ្ចវោការភូមិ21វាសុធាវាសភូមិ5ហ្នឹងបានដល់អ្នកណាឃើញទេបានដល់ពុទ្ធជន1អពុទ្ធជន4ផលសិក្ខាបុគ្គល3ដល់ពេលស្លាប់វិញពុទ្ធជន4ផលបុគ្គល4ព្រះអរហន្តក៏មានដែរណានៅហ្នឹងណាតែមិនយកអបាយភូមិទេណាយកភូមិនៅក្នុងបញ្ចវោការភូមិ21ហ្នឹងភូមិដែលមានព្រះអរហន្តគឺវាអបាយភូមិចេញអញ្ចឹងហ៎អញ្ចឹងនេះសេរួមគ្នាសរុបរួមគ្នាទេណានេះសរសេររួមគ្នាណាបាទហើយដល់ពេលអរូបភូមិវិញពេលដែលកើតហ្នឹងគឺតិហេតុកពុទ្ធជន1ណាពុទ្ធជនក៏មានដែរនៅក្នុងអរូបភូមិណាផលសិក្ខាបុគ្គល3ដល់ពេលស្លាប់តិហេតុកពុទ្ធជន1ផលបុគ្គល4បន្ថែមព្រះអរហន្តមួយមកដោយសារព្រះអរហន្តហ្នឹងអាចបរិនិព្វាននៅនឹងបានណាកើតអត់ទាន់មានព្រះអរហន្តទេតែដល់ពេលក្នុងប្រវត្តិកាលសម្រាប់ជាព្រះអរហន្តបើស្លាប់ទៅព្រះអរហន្តបរិនិព្វាននៅក្នុងអសញ្ញអត់ដូរណាគឺសុគតិអហេតុកបុគ្គល1ទាំងកើតទាំងស្លាប់នៅក្នុងសទ្ធាវាសពេលដែលកើតចាប់បដិសន្ធិនៅហ្នឹងណាមានតែព្រះអនាគាមីមួយព្រះអនាគាមីតែមួយមួយហ្នឹងមិនមែនម្នាក់ឯណាប្រភេទព្រះអនាគាមីនេះក៏អនាគាមីនេះក៏អនាគាមីនេះក៏អនាគាមីអាចច្រើនគ្នាអញ្ចឹងបានតែសរុបទៅគឺព្រះអនាគាមីតែបើរាប់ជាព្រះអនាគាបុគ្គលព្រះអនាគាមីឈ្មោះកព្រះអនាគាមីឈ្មោះខជឿច្រើនគ្នាអញ្ចឹងហ៎តែទាំងអស់គ្នាសុទ្ធតែជាព្រះអនាគាព្រះអនាគាមីអញ្ចឹងយើងរាប់យកតែមួយអញ្ចឹងឯងគឺព្រះអនាគាមីបុគ្គលមួយអញ្ចឹងឯងយើងមើលចាប់បដិសន្ធិនៅក្នុងមនុស្សកើតនៅក្នុងមនុស្សហ៎មនុស្សដល់ប្រហែលលានច្រើនទេច្រើនតែរាប់ដល់ចាប់បដិសន្ធិអញ្ចឹងគឺអត់យករាប់លានអ្នកអញ្ចឹងឯងយកតែអឺសុគតិអហេតុកបុគ្គលមួយទ្វិហេតុកបុគ្គលមួយតិហេតុកបុថុជនមួយសោតាបណ្ណបុគ្គលមួយសង្កទាគាមីបុគ្គលមួយនឹងចាប់បដិសន្ធិនៅក្នុងមនុស្សហ៎អញ្ចឹងមានតែប៉ុណ្្នឹងអញ្ចឹងមានប៉ុន្មាន1 2 3 4 5 5ឃើញទេមានតែ5បុគ្គលទេនៅក្នុងមនុស្សទាំងអស់ហ្នឹងណាតែដល់ក្នុង5បុគ្គលហ្នឹងយើងមើលខ្មែរមានប៉ុន្មានលានប៉ុន្មានលានហ្នឹងក៏អត់ហួសពី5ហ្នឹងដែរអញ្ចឹងហ៎តោះណាញោមធ្វើមកភ្លឹះភ្លឹះនោះយ៉ាងអត់សោទុកចិត្តអាម៉េចនេះមនុស្សហ៎នេះទោះបីជាច្រើនលានអ្នកអីក៏ដោយនេះក្នុងមនុស្សហ្នឹងគឺអាចមកសុគតិអហេតុកបុគ្គលមួយហើយដល់ពេលកាលមកសុគតិភូមិ7មានមនុស្សមួយហ៎មានពេលកើតឃើញនេះទ្វិហេតុកបុគ្គលមួយតិហេតុកបុថុជនមួយផលបុគ្គលថ្នាក់ក្រោម2អញ្ចឹងហ៎គឺសោតាមួយនិងសកទាគាមីមួយមិនមែនព្រះអនាគាមីណាបាទអញ្ចឹងទៅរាប់1 2 3 5ណាបានតែ5ហ្នឹងឃើញទេម៉ានលានក៏ម៉ានទៅតែ5ហ្នឹងអត់មានហួសពីហ្នឹងទេយល់ទេ ចឹងព្រះអនាគាមីនៅក្នុងសទ្ធាវាមិញចង់រាប់ទៅបានប្រហែលអ្នកក៏បានទៅតែទាំងអស់គ្នាសុទ្ធតែជាព្រះអនាគាព្រះអនាគាមីយល់ទេទីច្រឡំហ្នឹងតំណន់មានតែព្រះអនាគាមីម្នាក់ឯងទេអត់មានគ្នាទេព្រះអនាគាមីអត់ចេះអបសុកទេលះកាមរាគានុស័យបានហើយលះបដិខានុស័យបានហើយចឹងហ៎មានអីព្រះអនាគាមីអបសុកអូ Facebook លេងអញ្ចឹងអត់មានទេណាហើយព្រះអនាគាមីសម្រាប់ជាព្រះអនាគាមីឲ្យមិនបាច់បួសបានទេណាបានទេបានបានព្រះអនាគាមីមានប្រពន្ធទេមានប្តីទេចុះបើសិនឧទាហរណ៍ថាសុកសុកចឹងអឺដានីឥឡូវបទជនចឹងហ៎ហើយសាវឆ្នាំក្រោយអឺសម្រាប់ជាព្រះអនាគាមីហើយបួសមិនកើតស្រីហ្នឹងអញ្ចឹងមានប្តីអត់អញទៅមិនអីចឹងតលែងគ្នាសិនណាមានបើមានហើយហ្នឹងឬក៏ខាងប្រុសចឹងទៅចៅឆ្នាំក្រោយគាត់សម្រាប់ជាព្រះអនាគាមីបាទតែគាត់អត់បួសអញ្ចឹងគាត់អត់មានប្រពន្ធទេប្រពន្ធហ្នឹងតែការខ្សែមេធនឯផ្សេងផ្សេងអត់ទេអញ្ចឹងហ៎អញ្ចឹងបានន័យថាមើលការខុសត្រូវមើលថែដូចជាប្អូនស្រីអញ្ចឹងអញ្ចឹងហ៎អញ្ចឹងមិនមានហើយដល់សម្រាប់ដូចទេអាត្មាអញ្ចឹងអត់ទាន់ដែលមានគ្រួសារអញ្ចឹងទៅសម្រាប់ជាព្រះអនាគាមីហើយទៅកាយអញ្ចឹងទីហោណាអត់មានអ្នកហ្នឹងអត់បានទេតែបើសិនមានពីមុនមកហើយអញ្ចឹងនៅទទួលខុសត្រូវមើលការខុសត្រូវអញ្ចឹងតែលោកថាមើលការខុសត្រូវហាក់បីដូចជាប្អូនស្រីអញ្ចឹងណាអូប្រុសក៏អត់បួសក៏បានដែរស្រីក៏បានដែរអីទេអនាគាមីអត់បួសក៏បានដែរជំនាន់ព្រះមានណាក៏មានច្រើនគ្នាដែរជាព្រះអនាគាមីហ្នឹងមិនបាច់បួសទេជាគ្រាវាក៏បានដែរតែបើសិនជាគុណធម៌របស់ព្រះអរហន្តវិញលោកថាបើមិនបានបើសម្រាប់ជាព្រះអរហន្តក្នុងភេទគ្រាវាអញ្ចឹងណាអត់បានបួសនៅក្នុងថ្ងៃហ្នឹងទេត្រូវតែបរិនិព្វានតែម្យ៉ាងតែបួសអត់បានទេអត់បួសអត់ទាន់ឬក៏អត់បានបួសទេត្រូវតែបរិនិព្វានក្នុងថ្ងៃនោះនោះឯងអត្ថកថាលោកពោលឡើងច្បាស់ចាស់អញ្ចឹងទីច្រឡំអូពុំឯងទៅបដិបត្តិអឺសម្រាប់ជាព្រះអរហន្តណាស្អែកឡើងឃើញមុខដែរអត់ទេណាអត់ត្រូវទេណាបើសម្រាប់ជាព្រះអរហន្តមែនតើណាស្អែកឡើងបានមុខហើយអត់បានបួសហ៎បើថាទៅបួសអូអាចមែនក៏មិនដឹងអានេះអត់ដឹងដែរឃើញទេព្រោះអីហិយភេទភេទទរាវារបស់ញោមហ្នឹងអាចទ្រទ្រង់គុណធម៌របស់ព្រះអរហន្តបានទេអញ្ចឹងអាចទៅបួសទាន់អត់អីទេបើបួសអត់ទាន់ជួនកាលយើងឃើញព្រះអរហន្តខ្លះហើយកោវត្តបរិនិព្វានក៏មានមេកោអីចឹងជុលអីចឹងទៅជួនកាលរកអ្វីផ្សេងផ្សេងសម្រាប់ទៅបួសនឹងអត់បានចឹងទៅក៏បរិនិព្វានក្នុងថ្ងៃហ្នឹងចឹងទៅតែបើសិនមានហេតុគ្រប់គ្រាន់អាចបួសបានក៏បួសចឹងទៅឃើញទេហើយដល់ញោមជាស្ត្រីបច្ចុប្បន្នបួសនៅណាអស់ភិក្ខុនៃហើយបួសលែងកើតហើយចឹងហ៎ហើយញោមថាញោមសម្រាប់ជាព្រះអរហន្តហើយស្អែកឡើងមកស្វែងគុំអាត្មាដែរអាត្មាជឿដែរកុំមកអាចកុំបាច់មកកុហកអីហើយកុំចូលទៀតទៅបដិបត្តិមួយខែពីរខែអីគ្រូថាអ្នកឯងសម្រាប់សោតាអ្នកសកតាគាមីអនាគាមីអូលេងសត្វព្យាកគ្នាអញ្ចឹងងាប់ហើយញោមកុំកុំកុំលេងសើចចឹងចឹងញោមណាថុជនអេហេភិក្ខុខ្លាចជាភិក្ខុហ្មងណាអេហេភិក្ខុហ្នឹងគឺអូបានន័យថាបួសហើយដោយច្រើនដែលព្រះអង្គបំបួសហ្នឹងគឺភាគច្រើនព្រះអរហន្តអេហេភិក្ខុអ្នកឯងចូលជាភិក្ខុមកគឺខ្លាចជាភិក្ខុតែម្ដងបាច់ចាំមកបួសមកសូត្រទៅសុំបួសសុំអីចឹងអត់ទេឃើញដោយច្រើនដែលថាលោកពោលហ្នឹងគឺសុទ្ធតែជាព្រះអរហន្តតែក្រៅពីព្រះអរហន្តដូចអត់ច្បាស់ដែរអត់ដែលជួបណាបង អត់ទេនៅក្នុងរឿងមានតាដូចថាដោយច្រើនអញ្ចឹងតែដូចថាអឺអ្នកពីជំនាន់ព្រះមានណាចិត្តតកិចិត្តតកិរិហបតីអីចឹងគាត់មានបានបួសណាជាករាវាបួសតែគាត់អត់បានបួសទេហើយជួនកាលនៅគាត់មានគុណធម៌ខ្ពស់ដឹងទៀតវិខុគិតអីវិខុអីដឹងចិត្តវិខុដតីដតីទៀតគាត់ដឹងទៀត ខ្ញុំកណាឆ្ងល់កន្លែងនេះចាប់ព្រះសន្តិទេវាភូមិ5ដល់កំពង់ជិតចាស់ទៅស្ទីវាភូមិ4វិញ ចុះបើពេលក្នុងសទ្ធាវាក្នុងអកណិតភូមិមានព្រះអនាគាមីស្លាប់មកពីណាបរិនិព្វានអីហ្នឹងមិនអញ្ចឹងអស់ហើយអញ្ចឹងលែងមានអនាគាមីអីក្នុងអកណិតភូមិណាអញ្ចឹងមិនវាចេញនៅក្នុងអកណិតភូមិដល់ព្រះអរហន្តបានស្លាប់បានជោគតិអញ្ចឹងហ្នឹងហើយព្រះអនាគាមីអត់មានជោគតិទេនៅហ្នឹងយល់ណាញោមកន្លែងហ្នឹងដូចនេះច្រើនគ្នាដែរណាញោមយល់អត់ច្បាស់ច្រើនគ្នាដែរអញ្ចឹងឯងចឹងញោមមើលនៅក្នុងសទ្ធាវាមានប៉ុន្មានញោមសទ្ធាវា 5 5អញ្ចឹងហ៎អញ្ចឹងមានគេខ្លះ5អវិហាអវិហាអតប្បាអីទៀតអាកណិតភូមិណាអញ្ចឹង5ភូមិហ្នឹងញោមមើលនេះឃើញទេ5ភូមិហ្នឹងបើសិនឧទាហរណ៍ថាពេលស្លាប់ចុតិព្រះអនាគាមីស្លាប់នេះក៏បានឃើញទេកើតក៏បានស្លាប់ឥឡូវយើងយកកើតហើយនេះនេះកើតណាកើតបានទាំងអស់កើតគឺចាប់បដិសន្ធិបានទាំងអស់ឃើញទេហើយដល់ពេលចុតិវិញចុតិគឺស្លាប់ណានេះក៏ស្លាប់បាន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 នេះមានស្លាប់ទេអត់ទេអញ្ចឹងមានតែបរិនិព្វានអញ្ចឹងបើសិនអាហ្នឹងចុតិណាហើយចុះបើសិនបរិនិព្វានបរិនិព្វានវិញណានេះឃើញទេអញ្ចឹងញោមមើលអញ្ចឹងអឺដល់បរិនិព្វានមានព្រះអនាគាមីបរិនិព្វានបានទេអត់ទេព្រះអនាគាមីស្លាប់អញ្ចឹងហ៎ចុតិចុតិបានប៉ុន្មានភូមិ4ហើយដល់កើតព្រះអនាគាមីកើតបានទាំងអស់ហ៎កើតមកកើតនៅអកណិតភូមិកើតបានណាពេលកើតណាតែក្នុងប្រវត្តិកាលមុនស្លាប់ត្រូវសម្រេចជាព្រះអរហន្តដល់សម្រេចជាព្រះអរហន្តហើយស្លាប់មិនមែនព្រះអនាគាមីអីទៀតជាព្រះអរហន្តនេះបរិនិព្វាននេះនេះបរិនិព្វានអញ្ចឹងព្រះអនាគាមីកើតបានគ្រប់ភូមិទេគ្រប់ដល់ពេលព្រះអនាគាមីអត់ទាន់សម្រេចជាព្រះអរហន្តទេណាចុតិបានគ្រប់ភូមិទេអត់ទេឡើយនេះអត់មានព្រះអនាគាមីចុតិទេអញ្ចឹងទេព្រោះអីនៅក្នុងអកណិតភូមិត្រូវតែសម្រេចជាព្រះអរហន្តហើយបរិនិព្វានពេលកើតបានតែពេលចុតិនោះគឺអត់បានទេដល់ព្រះអរហន្តបានបរិនិព្វាននៅនឹងបានអញ្ចឹងនេះបរិនិព្វានខាងក្រោមនេះអីព្រះអរហន្តបានយល់ណាចឹងកាលកើតហ្នឹងជាព្រះអនាគាមីកើតទៅមានអីព្រះអនាគាមីតែមុនស្លាប់ហ្នឹងសម្រាប់ជាព្រះអរហន្តហើយដល់ពេលសម្រាប់ជាព្រះអរហន្តព្រះអនាគាមីដែលកើតមកហ្នឹងសម្រាប់ជាព្រះអរហន្តដល់ស្លាប់ព្រះអនាគាមីឬក៏ព្រះអរហន្តព្រះអរហន្តហ្នឹងអញ្ចឹងហ៎ហ្នឹងហើយតែនៅក្នុងសន្តានរបស់បុគ្គលតែមួយទេតគ្នាមកតែកាលនៅព្រះអនាគាមីហ្នឹងអនុស័យអត់ទាន់អស់ទេដល់អស់អនុស័យទៅបុគ្គលហ្នឹងក្លាយជាព្រះអរហន្តណាអញ្ចឹងព្រះអរហន្តព្រះអនាគាមីព្រះអរិយបុគ្គលហ្នឹងគឺបុគ្គលនៅក្នុងសន្តានបុគ្គលណាគឺបុគ្គលដែរតែផ្លាស់ដោយគុណធម៌គឺពាក់ព័ន្ធនឹងការលះកិលេសហៅបុគ្គលទៅតាមប្រភេទព្រះអរិយពុទ្ធជនអីចឹងហ្នឹងផ្លាស់អញ្ចឹងណាហ្នឹងហើយទីហោខ្ញុំឯងឥឡូវហ្នឹងពុទ្ធជនអញ្ចឹងហ៎មកអញ្ចឹងមកចាំបាននេះញោមមកញោមឯងនេះសាបខែក្រោយគាត់ចេញពីនឹងទៅអញ្ចឹងគាត់ទៅនេះគាត់ទៅបដិបត្តិនៅសំណាក់ណាមួយអីចឹងទីហោណាហើយទៅដល់គាត់សម្រាប់ជាសោតាដល់ពេលហើយគាត់មកសាលាវិញអាត្មាមើលឡើងស្គាល់បាត់នេះញោមអេងឬមួយក៏ញោមសោតាផ្លាស់មុខផ្លាស់មាត់ទេណាស្គាល់ញោមអេងដែរហ្នឹង មិនទៅផ្លាស់ទៅអ្នកផ្សេងត្រឡប់មកផ្ទះអ្នកផ្សេងអត់ស្គាល់អត់បើកទ្វារឲ្យលែងមានផ្ទះនៅបណ្ដោយបើកទ្វារឲ្យម៉ែមកម៉ែចានេះម៉ែខ្ញុំមិនមុខចឹងទេនេះម៉ែសម្រេចធัวឲ្យផ្លាស់មុខហើយអត់មានទេមុខដដែលហ្នឹងអញ្ចឹងហ៎វាច្រឡំណាបងហើយតែបុគ្គលដដែលហ៎កាលពីមិនទាន់ទៅហ្នឹងគាត់ពុទ្ធជនហ្នឹងគាត់កលេសគ្រប់តែដល់ពេលគាត់បដិបត្តិទៅគាត់មគ្គចិត្តកើតឡើងគាត់កាត់កលេសបានខ្លះឃើញទេអញ្ចឹងគាត់អស់កលេសខ្លះអញ្ចឹងគេលែងហៅគាត់ថាពុទ្ធជនទៀតហើយជាសោតាអីចឹងទៅតែនៅញោមនឹងដែរហ្នឹងសោតាដែរឃើញហ្នឹងហើយហើយអ្នកអត់ដឹងនៅថាញោមអេងដែរហ្នឹងមានតែញោមសោតាមកពីណាញោមអេងមកពីណាឃើញតណានៅតែញោមអេងដែរកាលពុទ្ធជនក៏អញ្ចឹងដល់ឥឡូវព្រះអរិយបុគ្គលមកទៅសួរអញ្ចឹងដែរហ្នឹងអញ្ចឹងហ៎កុំច្រឡំថាទៅបដិបត្តិធម៌សម្រេចធម៌ឲ្យផ្លាស់ទាំងអស់លីងអត់ទេណាយ៉ាប់បដ ாய் ញោមអញ្ចឹងទៅបដិបត្តិធម៌សម្រេចធម៌មកវិញអស់ផ្ទះនៅបដ ாய் ចុះកូនចៅអត់ស្គាល់ផ្លាស់ទៅអ្នកផ្សេងបាត់នឹងអ្នកណាអ្នកណីអញ្ចឹងណាតែដូចមុនណាអត់ដូចទេពីមុនខ្ញុំអីបកែលូអញ្ចឹងឥឡូវដូចអត់ដូចមុនអញ្ចឹងម៉ែអត់សូវលូឥឡូវពីមុនសម្រាប់សត្វវាយចំណោចផ្ទះនោះផ្ទះអីហើយម៉ែឥឡូវយ៉ាងដូចអត់ធ្វើអត់កិច្ចការអញ្ចឹងចឹងមិនម៉ែអត់ធ្វើដូចមុនអញ្ចឹងឃើញខុសគ្នាគុណធម៌ក្នុងខ្លួនខុសពីមុនតែនៅញោមអញ្ចឹងដែរហ្នឹងឃើញទង្វើខុសគ្នាអត់ដូចទេណាកាលនៅពុទ្ធជនដល់ធ្វើអីធ្វើធ្វើធ្វើអញ្ចឹងទៅដល់ព្រះអរិយបុគ្គលលែងលែងអញ្ចឹងណាមកទៀតណាញោមដល់នេះណាណាអញ្ចឹងយើងបានមកអញ្ចឹងណាញោមណាបានតារាងនឹងមកហើយយើងដាក់បុគ្គលដាក់អីមកអញ្ចឹងឃើញទេអញ្ចឹងសម្រាប់ព្រះអរិយបុគ្គលនៅក្នុងសទ្ធាវាហ្នឹងកើតហ្នឹងបានទាំង5ភូមិទេបានព្រះអនាគាមីនៅទាំង5ភូមិអញ្ចឹងណាតែនៅក្នុងអវិហាតបាសទះសាសទះសី4ភូមិហ្នឹងណាកើតព្រះអនាគាមីដល់ពេលស្លាប់ទៅជាព្រះអនាគាមីដដែលក៏បានឬសម្ដេចជាព្រះអរហន្តក៏បានឃើញទេ4ភូមិណាដល់ពេលអកណិតភូមិវិញអត់បានទេកើតជាព្រះអនាគាមីស្លាប់លែងមានហើយត្រូវតែសម្រេចជាព្រះអរហន្តដល់អញ្ចឹងទៅលែងមានព្រះអនាគាមីស្លាប់ហើយមានតែព្រះអរហន្តបរិនិព្វានឃើញអញ្ចឹងកើតបានប៉ុន្មានភូមិ5ដល់ពេលស្លាប់វិញបានប៉ុន្មានបើសិនស្លាប់ទៅនៅតែជាអនាគាមីដែរហ្នឹងកើត4ភូមិហ្នឹងអញ្ចឹងហ៎នេះឧទាហរណ៍ដល់ពេលស្លាប់នេះណាព្រះអនាគាមីសួរថាកើតប៉ុន្មាន4ហ្នឹងអត់យកអកណិតភូមិទេបើអកណិតភូមិបដូរបាត់មកជាព្រះអរហន្តឃើញទេហ្នឹងចឹងអញ្ចឹងយើងថាព្រះអនាគាមីបុគ្គលមួយដែលកំពុងចាប់បដិសន្ធិក្នុងសទ្ធាវាសភូមិ5គេនិយាយសរុបទោះបីជាសម្រេចក៏ដោយមិនសម្រេចក៏ដោយរួមគ្នាយល់ទេតែបើសិនឧទាហរណ៍ថាអត់សម្រេចទេស្រាប់ទៅនៅតែព្រះអនាគាមីដដែលបានប៉ុន្មានភូមិអត់នឹងឲ្យបានតែ4ទេអត់មានបាន5ទេចុះបើសិនឧទាហរណ៍ថាកើតជាព្រះអនាគាមី5ភូមិលេងដល់ពេលស្លាប់ព្រះអនាគាមីដែលបាន4ភូមិអញ្ចឹងចុះមួយភូមិចុះអាម៉េចយ៉ាងអត់បានទេអញ្ចឹងអត់ចុះទេណាបងអញ្ចឹងនៅតែបើសិនជាពេលស្លាប់ហ្នឹងជាព្រះអនាគាមីកាលកើតហ្នឹងព្រះអនាគាមីតែ4ភូមិទេឃើញទេតែបើសិនឧទាហរណ៍ស្លាប់ទៅជាព្រះអរហន្តវិញកើតហ្នឹងបាន5ភូមិឃើញបាន5ភូមិបានន័យថាកើតនៅក្នុងសទ្ធាវេសភូមិ5ភូមិណាក៏អាចសម្រេចជាព្រះអរហន្តបានទាំងអស់ឃើញទេតែបើសិនឧទាហរណ៍ថាអត់សម្រេចទេអញ្ចឹងស្លាប់ទៅនៅតែព្រះអនាគាមីដដែលទេដកសទ្ធាវេសចេញមួយស្លាប់នេះក៏អត់មានសទ្ធាវេសហើយសន្តោសដកអកណិតភូមិមួយពេលស្លាប់ហ្នឹងក៏អត់មានអកណិតភូមិពេលកើតក៏អត់មានដែរសម្រាប់បុគ្គលហ្នឹងណាតែនេះគេនិយាយសរុបចូលគ្នាយល់ទេបងអញ្ចឹងអស់ហើយណាប៉ុណ្្នឹងទេណាលើសមកបន្តិចណាមកមើលអធិប្បាយតារាងឲ្យបន្តិចនេះតោះនេះណាអញ្ចឹងយើងមើលនេះណានេះអញ្ចឹងបដិសន្ធិដែលលើកយកមកមាន10ម៉ាន19ណាអញ្ចឹងនៅក្នុងសទ្ធាវាចាប់បដិសន្ធិដោយចិត្តណារូបាវចរៈបញ្ចមឈាន ហើយដល់ពេលរូបាវចរៈបញ្ចមេឈានហ្នឹងធ្វើតួនាទីចាប់បដិសន្ធិនៅក្នុងសទ្ធាវាសក៏ចិត្តដួងហ្នឹងឃើញទេនៅក្នុងសទ្ធាវាស5ក៏នៅតែចិត្តដួងហ្នឹងដែរឃើញទេអញ្ចឹងបានប៉ុន្មានភូមិ6ហ៎ការពិតទៅបើសិនឧទាហរណ៍ថាអាហ្នឹងគឺចាប់បដិសន្ធិណាបងហើយបើអាសាញ់មិនមែនចាប់បដិសន្ធិដោយចិត្តចេតសិកហ្នឹងទេចាប់បដិសន្ធិដោយរូបផ្សេងទេណាណាបងអញ្ចឹងបានប៉ុណ្ណឹងតែយកអីគេបើសិនឧទាហរណ៍ថានៅក្នុងមកកើតនៅក្នុងសទ្ធាវាសហ្នឹងណាបងដោយរូបាវចរៈបញ្ចមឈានហ្នឹងណានៅក្នុងសទ្ធាសំទោសញោមនៅក្នុងវេហផលាភូមិហ្នឹងណាហើយចាប់បដិសន្ធិចិត្តហ្នឹងដែរអញ្ចឹងកើតមកពុទ្ធជនក៏បានដែរក្នុងក្នុងហ្នឹងណាសោតាសកតាគាមីអនាគាមីក៏បានដែរបានទាំងអស់ឃើញទេនេះក្នុងវេហផលាហ្នឹងណាតែបើសិនឧទាហរណ៍ចិត្តដួងនឹងដែរហ្នឹងធ្វើកិច្ចចាប់បដិសន្ធិក្នុងសទ្ធាវាបានតែព្រះអនាគាមីប៉ុណ្ណោះព្រះអរហន្តអត់បានអីបុគ្គលផ្សេងអត់បានទេឃើញទេបងហ្នឹងចឹងណាដល់ពេលចឹងបានចឹងហើយយើងមកមើលណាសទ្ធាវាពេលកើតហ្នឹងឃើញប្រើបាលីថាសទ្ធាវាសੰឧបបច្ចន្តានំពួកបុគ្គលដែលកំពុងចាប់បដិសន្ធិក្នុងសទ្ធាវាសភូមិអង្គធម៌បានដល់អ្នកណាអ្នកបុគ្គលប្រាសទ្ធាវាណាព្រះអនាគាមីបុគ្គលមួយដែលកំពុងចាប់បដិសន្ធិក្នុងសទ្ធាវាសភូមិ5ឃើញទេតែយើងបាច់ថា5ក៏បានដែរដល់ឧទាហរណ៍ក្នុងសទ្ធាវាសភូមិការ5ហ្នឹងឯងណាដែលហៅថាឧបាតកណសមាង្គីរបស់អីគេឡើយហ្នឹងរូបាវចរៈបញ្ចមឈានបដិសន្ធិចិត្តមួយឃើញនេះបឋមឈានទុតិតតិចតុតិឈានបញ្ចមឈានណាបដិសន្ធិចិត្តមួយតែម្ដងណាចេតសិកប៉ុន្មានចេតសិក30ដល់ពេលកម្មចកលាបាន3 7 4យកបាន4 4ហ្នឹងគឺបោះព្រំ3 7ហ្នឹងបោះកាមាវចរៈបុគ្គលហើយ3នៅក្នុងពោះម្ដាយនៅក្នុងផ្ទៃកភសយកៈហើយដល់ពេល7ហ្នឹងជានៅក្នុងកាមភូមិជារបស់សង្សេតជៈនិងអោបបាទិកៈណាព្រោះអញ្ចឹងយើងបានប៉ុណ្ណឹងឃើញទេហើយសទ្ធាវាសភូមិបាន5បាន5ហើយកើតណាព្រោះហ្នឹងអញ្ចឹងណាហើយឥឡូវយើងទៅមើលកើតហើយណាឃើញតែមួយហ្នឹងណាឃើញទេឥឡូវយើងទៅមើលស្លាប់ម្ដងស្លាប់ស្លាប់យើងមើលមើលនេះស្លាប់អញ្ចឹងយើងឃើញសញ្ញាហ្នឹងសញ្ញាអីក៏ដោយញោមមកតែឃើញឡើងហ្នឹងណាគឺសុនិគឺសុទ្ធាវាសេបរិនិព្វានតាណាំព្រះអង្គប្រើបាលីថាសុទ្ធាវាសេបរិនិព្វានតាណាំពួកបុគ្គលដែលកំពុងបរិនិព្វានក្នុងសុទ្ធាវាសភូមិអ្នកណាបរិនិព្វានព្រះអរហន្តហើយដល់យើងមើលទៅព្រះអរហន្តហើយមានព្រះអនាគាមីដែរនឹងធ្វើមកយ៉ាងមានបុគ្គលដល់2ណោះហើយដល់បរិនិព្វានមានតែមួយនឹងព្រះអរហន្តហើយដល់បល័យប្រើពាក្យថាបរិនិព្វានតែដល់បុគ្គលយើងមើលមានព្រះអនាគាមីដែរហ្នឹងក្នុងសទ្ធាវាកើតមកមិនមែនត្រូវតែសម្រេចជាព្រះអរហន្តទាំងអស់ទេលើកលែងតែអកណិតភូមិទេត្រូវតែសម្រេចជាព្រះអរហន្តអញ្ចឹងណា4ភូមិទៀតសម្រេចក៏បានមិនសម្រេចក៏បានតែបល័យមិនមែនយកតែអកណិតភូមិណាយកសទ្ធាវាទាំងអស់អញ្ចឹងប្រើថាបរិនិព្វានឃើញទេបើប្រើពាក្យថាបរិនិព្វានសញ្ញាអីក៏ដោយញោមណាឲ្យតែឃើញកន្លែងហ្នឹងគឺអង្គបល័យថាអញ្ចឹងអង្គធម៌ថាអញ្ចឹងណាយើងតែអញ្ចឹងណាអញ្ចឹងយើងមើលនេះណាបរិនិព្វាននេះណាឃើញទេចេញមកចេះញោមឃើញទេអញ្ចឹងបានសទ្ធាវាសភូមិ5មិញហ្នឹងពេលកើតបានទាំង5ដល់ពេលស្លាប់ឃើញទេស្លាប់ណាស្លាប់ចឹងទៅយើងបែងចែកចេះឃើញទេ5ភូមិមិញបែងចែកសទ្ធាវាសភូមិ4វាអកណិតភូមិចេញហើយឡើយនេះអកណិតភូមិបើសទ្ធាវាសភូមិ4ហ្នឹងពេលស្លាប់ចុតិឡើយនេះណាអ្នកចុតិនេះណាព្រះអនាគាមីក៏មានព្រះអរហន្តក៏មានតែបើសិនអកណិតភូមិវិញបានតែព្រះអរហន្តប៉ុណ្ណោះឃើញទេញែកគ្នាពេលកើតរួមគ្នាទាំងអស់ដល់ពេលមកស្លាប់ហ្នឹងញែកចេញចឹងណាបងហើយឥឡូវយើងមើលអង្គធម៌របស់យើងណាបងកន្លែងហ្នឹងដោយសារញោមខ្លះគាត់ឆ្ងល់អាត្រង់អាប្រយោលណាអញ្ចឹងយើងមើលនេះបាលីប្រាប់ថាយកតែបរិនិព្វាននេះចឹងហ៎អញ្ចឹងតែបុគ្គលមានព្រះអនាគាមីដែរអត់ទេមានហើយព្រះអនាគាមីបរិនិព្វានដែរអត់ទេស្លាប់ចុតិចយុត្តអញ្ចឹងហ៎អញ្ចឹងយើងមើលអញ្ចឹងព្រះបាលីពោលហ្នឹងណាពោលដោយត្រង់គឺសំដៅយកព្រះអរហន្តអញ្ចឹងព្រះអរហន្តហ្នឹងគឺជាស្របគ្នាជាមួយនឹងបាលីហ្នឹងអាហ្នឹងគេហៅថាដោយត្រង់ដោយចំយល់ទេចុះព្រះអនាគាមីវិញមានបាលីពោលទេអត់ទេព្រះអនាគាមីក៏មានដែរនេះក្នុងសទ្ធាវាមានស្លាប់ដែរតា តែបាលីប្រាប់ថាបរិនិព្វានអញ្ចឹងអត់យកព្រះអនាគាមីទេតែអង្គធម៌មានអញ្ចឹងហ៎អញ្ចឹងបានន័យថាអង្គធម៌ដែលស្របជាមួយនឹងបាលីហ្នឹងតាមដោយត្រង់ត្រង់ហ្នឹងគឺព្រះអរហន្តតែព្រះអនាគាមីនេះអត់មានបាលីទេគេហៅថាប្រយោលអញ្ចឹងបានន័យថាបាលីប្រើថាបរិនិព្វានអញ្ចឹងបរិនិព្វានដោយត្រង់គឺព្រះអរហន្តអញ្ចឹងព្រះអនាគាមីវិញគេហៅថាដោយប្រយោលបរិនិព្វានតដោយប្រយោលហើយមិនមែនទាន់បរិនិព្វានទេមិនមែនបរិនិព្វានចំចំអញ្ចឹងទេអត់មានបាលីពោលទេមានតែអង្គធម៌តែអង្គធម៌កន្លែងហ្នឹងគឺបាលីពោលថាបរិនិព្វានអញ្ចឹងខ្លួនឯងអត់ទាន់បរិនិព្វានទេអញ្ចឹងក៏ហៅថាបរិនិព្វានតដោយប្រយោលយកអង្គធម៌ដោយប្រយោលមិនមែនយកដោយចំចំទេបើមានអង្គធម៌ឃើញទេមានអង្គធម៌ហ្នឹងយើងអត់យកមិនកើតតែបាលីអត់ពោលសោះពោលតែបរិនិព្វានព្រះអរហន្តតោះណាអញ្ចឹងបានយើងថានេះមើលនេះឃើញនេះណាព្រះអរហន្តបុគ្គលមួយដែលកំពុងបរិនិព្វានក្នុងសុទ្ធាវាសភូមិ5បរិនិព្វានតដោយត្រង់នេះពលបុគ្គលខាងក្រោយនេះណាព្រះអរហន្តតាមព្រះបាលីឃើញទេហ្នឹងត្រង់អញ្ចឹងណាត្រង់គឺមានព្រះបាលីពោលបុគ្គលហ្នឹងអញ្ចឹងដល់ព្រះអនាគាមីមានបាលីទេអត់ទេបាលីពោលដល់ព្រះអរហន្តតាអញ្ចឹងព្រះអរហន្តព្រះអនាគាមីអត់ទាន់បរិនិព្វានទេតែអង្គធម៌មានទេមានអញ្ចឹងយើងសំដែងអង្គធម៌ដែរឃើញទេដល់សំដែងអង្គធម៌តមកឃើញព្រះអនាគាមីបុគ្គលមួយដែលកំពុងចយុទ្ធចាកសុទ្ធាវាសភូមិ4វាអកនិដ្ឋភូមិឃើញបាន4នេះណាហើយបានប្រាប់ថាបរិនិព្វានតដោយប្រយោលអត់មានបរិនិព្វានតដោយត្រង់ទេបរិនិព្វានតដោយត្រង់គឺព្រះបាលីពោលថាបរិនិព្វានតដោយត្រង់ហ្នឹងគឺសំដៅយកព្រះអរហន្តអញ្ចឹងអាហ្នឹងគេហៅប្រយោលយល់ណាញោមប្រយោលគឺអត់មានព្រះបាលីពោលមានតែអង្គធម៌ហើយច្រើនណាស់នៅក្នុងគម្ពីរយមកៈតោះណាមែនទេអត់មានបានន័យថាប្រយោលគឺបាលីអត់បានពោលបាលីពោលតែព្រះអរហន្តបរិនិព្វានគឺព្រះអរហន្តអញ្ចឹងហ៎ព្រះអនាគាមីបរិនិព្វានទេអត់ទេឃើញទេអញ្ចឹងបាលីពោលត្រង់ត្រង់ហ្នឹងគឺព្រះអរហន្តចុះព្រះអនាគាមីវិញអត់មានទេអត់មានបាលីហ្នឹងគេហៅថាប្រយោលសំដៅយកអង្គធម៌ដែលអត់មានព្រះបាលីពោលដល់ម៉េច ព្រះអរហន្តអាចបរិនិព្វាននៅក្នុងសុទ្ធាវាភូមិទាំង5ហ្នឹងបានតាដាក់ឲ្យមើលឲ្យតាមអីហ្នឹងអត់ទេបានទាំងអស់ហ្នឹងឯងនេះបរិនិព្វានបានប៉ុន្មានភូមិនេះហើយបើយើងចង់សេអង្គធម៌បន្ថែមយើងសេមកអ្នកកើតអ្នកណាគេកើតអ្នកកើតព្រះអនាគាមីហ៎ហើយដល់ពេលចូលទេស្លាប់ណាគេស្លាប់ហើយដល់ពេលបរិនិព្វានអ្នកណាបរិនិព្វានហេនឹងចេញមកអញ្ចឹងណាបងហើយញោមចេះឆ្ងល់ហើយចុះឡើយហ្នឹងមិនកើតអកនិដ្ឋភូមិព្រះអនាគាមីកើតបានមិនព្រះអនាគាមីស្លាប់អត់បានថាអត់កើតកើតបានហើយមានអីតែពេលក្នុងប្រវត្តិកាលសម្រាប់ជាព្រះអរហន្តយល់ទេហើយចុះមិនព្រមស្លាប់ជាព្រះអនាគាមីមិនបានទេអីថាអត់បានទេគុណធម៌នៅក្នុងភូមិហ្នឹងគឺអញ្ចឹងសម្រាប់ភូមិហ្នឹងគឺអញ្ចឹងអញ្ចឹងបុគ្គលដែលអាចទៅកើតនៅក្នុងអកនិដ្ឋភូមិបានហ្នឹងលុះត្រាណាតែបុគ្គលហ្នឹងមានបញ្ញិន្ទ្រីចាស់ខ្លាជាតិហ្នឹងត្រូវតែបំផ្លាញអសវៈកិលេសដែលនៅសល់ប្រមាណហ្នឹងអស់លេងមកអញ្ចឹងហើយមិនមែនយើងទៅអង្គុយឆ្ងល់មិនបានអញ្ចឹងអត់អញ្ចឹងបានអត់អត់អត់តាមអង្គុយអញ្ចឹងអត់ឆ្ងល់ទេអត់កើតទេណាអូអត់មានចម្លើយសម្រាប់យើងទេណាអញ្ចឹងលោកសំដែងមកច្បាស់លាស់អញ្ចឹងហើយយើងក៏សិក្សាតាមណាសិក្សាតាមអញ្ចឹងយើងសិក្សាតាមក៏យើងមិនមែនថាអញ្ចឹងធ្វើមិនកើតបញ្ញាបញ្ញាតាបញ្ញាតែតនេះគេហៅថាអីគេអនុមានៈអនុមានៈគឺគេដឹងតាមអ្វីដែលលោកពោលហ្នឹងហើយទេមិនមែនអនុមានៈអនុមានសន្មតចឹងមិនមែនទេដឹងដែរតែដឹងដោយការសិក្សារៀនចឹង มันអាចពាល់ត្រូវបានដោយខ្លួនឯងឧទាហរណ៍ដូចថាអាត្មាអត់ដែលអឺឆាន់ផ្លែក្រូចឆ្មាស្គាល់ក្រូចឆ្មាស្គាល់ទេហើយគេថាអាហ្នឹងជូរអាត្មាអត់ដែលស្គាល់ទេនៅស្រុកអាត្មាមិនដែលមានផងហើយអាត្មាជឿថាក្រូចឆ្មាវាជូរហើយសួរថាអាត្មាជឿអញ្ចឹងវាខុសអត់ហើយក៏ត្រូវតើបើគេអ្នកហូបវាដាក់ដល់សិតជូរអញ្ចឹងទាំងអស់គេដឹងអស់ហើយអញ្ចឹងហ៎តែអាត្មាអត់ដែលឆាន់សោះតែគេថាជូរតែអាត្មាជឿគេដែរហើយពិតអត់អាហ្នឹងពិតបើសិនអាត្មាចង់ដឹងអាត្មាយកមកដាក់មាត់មកអូដូចគេថាមែនជូរមែនអញ្ចឹងហ៎ហើយជូរហ្នឹងជូរជូរជូរអាផ្សេង7ជូរហ៎អាផ្សេងជូរហ៎អញ្ចឹងអ្នកដែលធ្លាប់ពាល់ត្រូវដឹងទាំងអស់អាជូរបែបហ្នឹងមិនមិនអញ្ចឹងណាអញ្ចឹងអ្នកពាល់ត្រូវនៅសភាវៈគេដឹងដោយខ្លួនឯងហើយពាល់ត្រូវហើយយកមកប្រាប់ញោមអធិប្បាយនេះនេះចេះនេះចេះនេះចេះអធិប្បាយអស់បើញោមដឹងហើយហ្នឹងអានេះជូរខ្លាំងណាស់បើមិនសូវជូរខ្លាំងគេហៅមួយយ៉ាងទៀតប្រទៀងប្រទៀងហ្នឹងដែរគេហៅអញ្ចេះអញ្ចេះអញ្ចេះអធិប្បាយបានទាំងអស់ដោយសារញោមបានភ្លួហើយញោមបានពាល់ត្រូវហើយតែអ្នកដែលស្ដាប់ញោមអត់អត់ដឹងទេអត់ដែលទេអញ្ចឹងណាពីកាលឆ្នាំប្រហែលអាត្មានៅថៃយកអាផ្លែអីស្លាក់ម៉ែហៅគេស្លាក់ដែរយកមកអាចកោវាកោនោះលេងឲ្យគេហូបគេថាអត់ហ៊ាននឹងខ្លាចពុលអត់ហ៊ានហូបទេខ្លាចពុលមកថាស្រុកថៃគេហូបពេញណាពេញណីអត់ទេអត់ហ៊ានប្រហែលជា10ឆ្នាំជាងមុនអត់ស្គាល់គាត់ថាដែលឃើញបងអាហ្នឹងអញ្ចឹងញោមបានណាត្រឡប់មកវិញថាតារាងដែលយើងគ្រិះហ្នឹងគឺពាក់ព័ន្ធនឹងតារាងដែលយើងយកមកតាំងហ្នឹងគឺពាក់ព័ន្ធនឹងប៉ុណ្ណឹងណាពាក់ព័ន្ធនឹងកាល2បុគ្គលកាសវរៈហ្នឹងប៉ុណ្ណឹងណាបងអត់អត់បាក់ទេណាស្រួលទេតែយើងត្រូវយល់ហេតុផលហ្នឹងឲ្យបានណាហើយដល់រួចពីហ្នឹងទៅទីទៀតជួបទៀតដែរកាល4មានសុធាវាសទៀតកាល4កាល1បូកនឹងកាល2អញ្ចឹងណាអញ្ចឹងមានកាល2នៅហ្នឹងដែរសុធាវាសជួបទៀតហើយកាល6 2បូកប៉ុន្មាន2បូក3អញ្ចឹងមាន2នៅហ្នឹងទៀតដែរអញ្ចឹងជួបសុធាវាសទៀតដែរណាអញ្ចឹងអធិប្បាយថែមតិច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 ទៅញោមច្បាស់ហើយមានអីឆ្ងល់ហើយណាចង់សួរហ៎មិនដឹងសួរមិនញោមខ្លះពិបាកដែរញោមណាដោយមកធ្លាប់អាចចោះអាចែមសួរអាចចោះអាចែមបានតែបើកកម្មវិធីមួយអញ្ចឹងណាវាមកពីពេលអាត្មាតិចពេកមានពេលច្រើនបើកអីគេបើក Zoom មួយចោលអញ្ចឹងទៅអាត្មានៅហ្នឹង24ម៉ោងបើកចោល24ម៉ោងអញ្ចឹងណាណាចង់សួរអីចូលមកសួរទៅឆ្ងល់កន្លែងណាសួរកន្លែងហ្នឹងឆ្ងល់កន្លែងណាសួរកន្លែងហ្នឹងអញ្ចឹងណាតែវាមិនមានពេលអញ្ចឹងណាញោមពេលតិចពេករៀនឲ្យឆ្អិនញោមណាយមកៈហ្នឹងជាគំរូរបស់យមកៈជាច្រើនទៀតណាបងបងអញ្ចឹងប៉ុណ្ណឹងចាស់ញោមថ្ងៃហ្នឹងណាពុទ្ធេយោខាលិតោតោសោពុទ្ធោខមតុតាំងមមំធម្មេយោតោសោធម្មោខមតុតាំងមមំសង្ឃេយោខាលិតោតោសោខមតុតាំងមមំអិទាំងមេបញ្ញੰអាសវៈខយាវហੰហោតុអិទាំងមេបញ្ញੰនពានសៈបច្ចយោហោតុមមបញ្ញភាគាំសពៈសត្តានំភាចេមិទេសពេមេសមੰបញ្ញភាគាំលៈភន្តុ